ទុនទុនពេជ្រហើយមុននេះបន្តិចមានអ្នកជំងឺទី3ហើយនៅក្នុងចំណងថ្ងៃទី31នេះខែមីនាឆ្នាំ2021បានបាត់បង់ជីវិតដោយសារតែកជំងឺ COVID-19 បងប្អូនជាទីគោរពរាប់អាននៅក្នុងថ្ងៃទី31នេះអ្នកជំងឺ COVID-19 ចំនួន3អ្នកបានស្លាប់បាត់បង់ជីវិតទាំងគួរឲ្យសោកស្ដាយបំផុតនិងសោកសង្រេងការបាត់បង់ជីវិតនេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងសម្រាប់ចុងខែមីនាឆ្នាំ2021នេះ ការស្លាប់បាននៅក្នុងចំណោម3នាក់បាទគឺជារឿងមួយដែលធ្វើឲ្យមានការផ្ញើផ្អល់ហើយក្រសួងសុខាភិបាលបាទលោកបានជួយសិក្សាដូចដដែលខ្លាំងការនៅពេលថ្មីៗនៅក្នុងលិខិតបាទមួយច្បាប់ផ្សេងៗគ្នា របស់អ្នកទាំង3ដែលបានបាត់បង់ជីវិតនោះនៅមុននេះបន្តិចនៅយប់ថ្ងៃទី31ខែមីនាឆ្នាំ2021ខានក្រសួងសុខាភិបាលលោកបានជូនដំណឹងមួយទៀតហៅថាស្ត្រីជនជាតិខ្មែរអាយុ56ឆ្នាំដែលរੂននៅសង្កាត់បឹងប្រឡាត់ខណ្ឌ7មិថុនារាជធានីភ្នំពេញបានបាត់បង់ជីវិតដោយសារតែជំងឺ COVID-19 នៅវេលាម៉ោង4:50នាទីល្ងាច សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលដែលស្ដីអំពីករណីស្រ្តីមេញបាទដែលជាជនជាតិខ្មែរអាយុ56ឆ្នាំបានស្លាប់ដោយសារតែកូវីដ -19 ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមជំរាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាបើយោងទៅតាមសេចក្តីរាយការណ៍របស់មន្ទីរពេទ្យគ្លីនិកខ្មែរសៀវតបានឲ្យដឹងថាស្រ្តីជនជាតិខ្មែរអាយុ56ឆ្នាំដែលរស់នៅក្នុងសង្កាត់ បងប្រលុតខាន7មករារាជធានីភ្នំពេញបានស្លាប់បាត់បង់ជីវិតដោយសារតែកជំងឺ Covid-19 នៅក្នុងថ្ងៃទី31ខែមីនាឆ្នាំ2021នៅវេលាម៉ោង16:50នាទីល្ងាចនៅក្នុងថ្ងៃទី27ខែមីនាឆ្នាំ2021ស្ត្រីខាងលើត្រូវបានរកឃើញថាមានវិជ្ជមានជំងឺ Covid-19 ដោយមន្ត្រីពិសោធន៍ វិជ្ជាស្ថាន Master កម្ពុជាហើយស្ត្រីខាងលើក៏ត្រូវបានដាក់ឲ្យនៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅក្នុងថ្ងៃទី27ខែមីនាឆ្នាំ2021នេះផងដែរអ្នកជំងឺមានស្ថានភាពដករហូតដល់ថ្ងៃទី31ខែមីនាឆ្នាំ2021ទូបីជាក្រុមគ្រូប៉ែតបានខិតខំជួយចាត់ទុកដាក់សង្គ្រោះយ៉ាងណាក៏ដោយ ឬក៏បានសង្គ្រោះទៅតាមបច្ច័យកែតេក៏បាននៅតែมันអាចជួយសង្គ្រោះអ្នកជំងឺបានហើយគាត់ក៏បានឆ្លាប់បាត់បង់ជីវិតដោយសារតែកូវីដនៅក្នុងថ្ងៃទី31ខែមីនាឆ្នាំ2021វិលៀមម៉ង16 នឹង50នីតិលង្ហាយការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជន់ចិត្តផ្នែកអាយុ56ឆ្នាំខាងលើបាទនេះគឺបានបាត់បង់ជីវិតដោយសារតែវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងរនិងរលាកសួតទាំង2ខန်းបាទធ្ងន់ធ្ងរបណ្ដាលឲ្យវិរុសបណ្ដាលមកពីវិរុស COVID-19 ក្រសួងសុខាភិបាលសូមចូលរួមសោកស្ដាយជាជនពលពេកនិងសូមចូលរួម រំលាយຕົកយ៉ាងក្រមក្រមជទីបំផនអាស្រ័យដូចបានជំរាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មាននៅក្នុងថ្ងៃពុ த் 300ខែចែកឆ្នាំជូតតោសាពុទ្ធសករាជ2561បាទសុំទោស64រាជិច្ចធានីភ្នំពេញថ្ងៃទី31ខែមីនាឆ្នាំ2021វិជ្ជាបណ្ឌិតអោបវណ្ណឌិនបាទដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹង តាមបីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like